នេះគឺជាកន្លឹះខ្លីៗចំនួន5ចំណុចជួយថែសុខភាពតម្រងនោមការពារមិនឲ្យតម្រងនោមប្រឈមមុខជាមួយនឹងបញ្ហារលាកនិងជួយបង្ការមិនឲ្យងាយប្រឈមមុខជាមួយនឹងការកើតនៅបញ្ហាគ្រោះតម្រងនោមទៅក្នុងថ្ងៃខាងមុខថែមទៀតតម្រងនោមឬបងប្អូនមួយចំនួនធំក៏តែងតែហៅថាជាកលៀនកលៀនហ្នឹងណាវាគឺជាសរីរាង្គមួយគូដែលមានទម្រង់ដូចទៅនឹងក្របសណ្ដែកអញ្ចឹងហើយវាមានសមត្ថភាពសំខាន់នៅក្នុងការច្រោះជាតិពុលនិងកាកសំណល់ក្នុងឈាមដើម្បីបញ្ចេញចោលតាមរយៈទឹកនោមហើយក្នុងលក្ខខណ្ឌដើម្បីការពារក៏ដូចជាថែរក្សាសុខភាពតម្រងនោមឲ្យនៅតែមានសុខភាពល្អដំណើរការបានល្អជាប្រចាំអ្វីដែលយើងគួរតែដឹងនិងត្រូវតែធ្វើដំបូងគេនោះគឺតេតិនជាមួយនឹងការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ក្នុងមួយថ្ងៃការញ៉ាំទឹកឲ្យបានយ៉ាងហោចណាស់ចន្លោះពី2លីត្រទៅ2លីត្រកន្លះនៅក្នុងមួយថ្ងៃសមស្របទៅនឹងទម្ងន់និងសកម្មភាពដែលយើងបានធ្វើនោះគឺវាមានមុខងារល្អមែនទែនចូលទៅជួយសម្រួលទៅដល់ដំណើរការតម្រងនោមបង្ការកុំឲ្យមានបញ្ហាទឹកនោមខាប់ដោយបញ្ហាទឹកនោមខាប់នេះប្រសិនណាបើកើតមានជាញឹកញាប់នៅក្នុងរយៈពេលវែងគឺវាអាចនឹងធ្វើឲ្យតម្រងនោមរបស់យើងនឹងប្រឈមមុខជាមួយនឹងការកើតគ្រោះលឿនខ្លាំងណាស់ចំណុចទី2ត្រូវតែរក្សាសកម្មភាពឲ្យបានល្អជាប្រចាំថ្ងៃការរក្សាសកម្មភាពឲ្យបានល្អនោះមិនថាការធ្វើលំហាត់ប្រាណលេងកីឡាឬក៏ការធ្វើសកម្មភាពផ្សេងផ្សេងនៅក្នុងមួយថ្ងៃនឹងនោះទេគឺវាមានមុខងារនៅក្នុងការចូលទៅជួយបណ្ដេញជាតិពុលចេញពីកោសិការាងកាយបានយ៉ាងល្អជួយសម្រួលទៅដល់ដំណើរការតម្រង់នោមជួយសម្រួលទៅដល់ប្រព័ន្ធឈាមរត់កាត់បន្ថយហានិភ័យនៃការកើតនៅជំងឺតម្រង់នោមរ៉ាំរ៉ៃចំណុចទី3ទាក់ទងជាមួយនឹងការគ្រប់គ្រងជាតិស្ករនៅខាងក្នុងឈាមការគ្រប់គ្រងជាតិស្ករបានល្អនៅខាងក្នុងឈាមវាមិនត្រឹមតែល្អសម្រាប់ជួយទៅដល់សុខភាពរបស់យើងចេញពីជំងឺទឹកនោមផ្អែមនោះទេក៏វាមានមុខងារមួយផ្នែកទៀតនៅក្នុងការជួយសម្រួលទៅដល់សុខភាពតម្រងនោមជាប្រចាំផងដែរដោយហេតុថានៅពេលណាដែលជាតិស្ករនៅខាងក្នុងខ្លួនរបស់យើងកើនឡើងខ្លាំងនោះតម្រងនោមរបស់យើងក៏តម្រូវធ្វើការឲ្យខ្លាំងជាងមុនទ្វេដងផងដែរដោយដំណើរការនៅក្នុងការធ្វើការលើសកម្រិតបែបនេះគឺវាអាចនឹងធ្វើឲ្យតម្រងនោមងាយចុះខ្សោយឬក៏អាចប្រឈមមុខជាមួយនឹងជំងឺទៅក្នុងថ្ងៃខាងមុខនឹងលឿនខ្លាំងណាស់ទី4តេតឹងជាមួយនឹងការជក់បារីការជក់បារីក៏ត្រូវបានគេរកឃើញថាវាអាចជះឥទ្ធិពលមិនល្អទៅកាន់សុខភាពតម្រងនោមផងដែរដូច្នេះតេតឹងជាមួយនឹងការឈប់ជក់បារីក៏ដូចជានៅឲ្យឆ្ងាយពីផ្សែងបារីក៏វាជះផលល្អមួយទៀតធ្វើឲ្យសរីរាង្គតម្រងនោមរបស់យើងនឹងវាដំណើរការបានស្រួលដូចគ្នានិងចំណុចទី5អ្វីដែលយើងត្រូវដឹងបន្ថែមនោះតេតឹងជាមួយនឹងការប្រើប្រាស់នៅប្រភេទថ្នាំ OTC ឬក៏បងប្អូនអាចនិយាយបានថាវាជាប្រភេទថ្នាំដែលយើងអាចទិញយកទៅញ៉ាំនៅផ្ទះបានដោយខ្លួនឯងគ្រប់ប្រភេទថ្នាំ OTC មិនថាជាប្រភេទថ្នាំផ្ដាសាយថ្នាំត្រជាក់ឬក៏ជាប្រភេទវីតាមីនជំនួយរាងកាយនោះទេការប្រើប្រាស់របស់វាយើងត្រូវតែសួរយោបល់បន្ថែមចេញពីក្រុមគ្រូពេទ្យដើម្បីប្រើប្រាស់វាឲ្យចំគោលដៅនិងត្រឹមត្រូវបរិមាណសមស្របជាមួយនឹងកោសិការាងកាយរបស់យើងប្រសិនណាបើយើងប្រើប្រាស់លើសបរិមាណនិងលើសកំណត់ដែលត្រូវបានគេណែនាំវាអាចនឹងធ្វើឲ្យសុខភាពតម្រងនោមរបស់យើងនឹងចុះខ្សោយដោយសារតែបរិមាណថ្នាំ OTC នៅក្នុងរាងកាយរបស់យើងនឹងលើសលប់